ចិត្តខ្ញុំប្រត់ស្នេហ៍នៅអង្គធំសែនទុក្ខរណ្ដំញោមញីអរ៉ាអរខែតសៀមរាបជ្រាបចូលវិញ្ញាណស្នេហានៅក្បែរប្រាំងប្រាថ្ងៃដែលបានជួបវមិត្តអូនលោកកាងនៅមុខប្រាសាទជួបបងទេសចររូបស្អាតប្រាស្រ័យតាក់តងចងក្តីស្នេហ៍ស្និទ្ធអូនផ្ញើរូបកាយឆោមឆាយពោលពីអណិតបងថាស្នេហ៍មួយជីវិតឥឡូវមិនលាទៅភ្នំ